ពេលនេះយើងមកដើម្បីរៀបចំខ្លួនយើងហៅធ្វើជំហានទី2នៃអគ្គសញ្ញាជាមួយទឹកឬក៏យើងប្រើពាក្យម្យ៉ាងទៀតថាពិធីអីបងប្អូនដឹងទេពិធីត្រាស់ហៅយ៉ាងឱឡារិកបាទពាក្យពេញគឺពិធីត្រាស់ហៅយ៉ាងឱឡារិកប៉ុន្តែយើងនិយាយកាត់ថាជំហានទី2ដោយសារពេលមុនមិញលោកពុកបរិយបានបញ្យល់អំពីជំហានទី1មែនទេជំហានទី1បើយើងនិយាយពាក្យឲ្យត្រឹមត្រូវយើងហៅថាពិធីអីគេជំហានទី1ដែលយើងឈាននោះគេហៅថាពិធីចូលព្រះសហគមន៍បាទពិធីចូលក្នុងព្រះសហគមន៍មានន័យថាយើងឈានជំហាន1ចូលនៅក្នុងក្រុមគ្រួសាររបស់គ្រីស្ទបរិស័ទដែលជាព្រះសហគមន៍មានន័យថាគ្រីស្ទបរិស័ទរួមគ្នាអញ្ចឹងនឹងយើងហៅថាពិធីចូលក្នុងព្រះសហគមន៍ដែលយើងនិយាយកាន់ថាជំហានទី1ដើម្បីស្រួលនិយាយប៉ុន្តែអត្ថន័យគឺយើងចូលនៅក្នុងព្រះសហគមន៍ដែលមានសម្ដេចប៉ាបមានលោកអភិបាលមានលោកឪពុកមានអ្នកបួសប្រុសស្រីហើយនឹងមានគ្រីស្ទបរិស័ទទៀតដែលជាមហាគ្រួសារមួយដែលយើងចូលក្នុងគ្រួសារនឹងណាជំហានទី1មានន័យអញ្ចឹងចូលក្នុងគ្រួសារនឹងហើយពេលយើងធ្វើជំហានទី1ហើយគឺយើងចូលនៅក្នុងក្រុមគេហៅថាក្រុមទទួលការអប់រំជំនឿដើម្បីទទួលអគ្គសញ្ញាជ្រមុជទឹកបាទហើយតាំងពីជំហានទី1នោះព្រះសហគមន៍ចាប់ផ្ដើមចាត់ចែងឲ្យយើងមានការអប់រំជំនឿកាន់តែច្បាស់លាស់ហើយស៊ីជម្រៅអំពីជំនឿរបស់គ្រីស្ទបរិស័ទបន្តិចម្ដងរហូតដល់ថ្ងៃនេះយើងរៀបចំធ្វើជំហានទី2មានន័យថាលោកអភិបាលត្រាស់ហៅយើងយ៉ាងឱឡារិកដើម្បីឲ្យយើងទៅទទួលអគ្គសញ្ញាជ្រមុជទឹកក្នុងឱកាសបុណ្យចម្លងព្រះបិតាជាម្ចាស់ព្រះអង្គជាប្រភពព្រះពរគ្រប់យ៉ាងព្រះអង្គប្រាទឹកដើម្បីផ្ដល់ឲ្យមនុស្សលោកមានជីវិតព្រះអង្គផ្ដល់ទឹកដើម្បីលាងជម្រះយើងខ្ញុំឲ្យស្អាតពីអំពើបាបយើងខ្ញុំសូមទូលអង្វរព្រះអង្គក្នុងឆ្នាំមហាករុណាធិគុណនេះសូមព្រះអង្គទ្រង់ព្រះមេត្តាប្រទានពរនៅលើទឹកនេះជាអ្វីដែលខ្ញុំចង់ឲ្យយើងចាប់អារម្មណ៍នៅថ្ងៃនេះពេលយើងស្ដាប់បទបទនេះហើយខ្ញុំចង់ឲ្យយើងចាំអំពីពាក្យរបស់លោកស៊ីឡាគាត់និយាយដោយអំណរគាត់ថាយើងបាននៅទីនេះពិតជាប្រសើរណាស់លោកស៊ីឡាមានអំណរដែលបាននៅជាមួយព្រះយេស៊ូវខ្ញុំគិតអំពីយើងទាំងអស់គ្នានៅថ្ងៃនេះដែលយើងធ្វើពិធីជំហានទី2ឬក៏ពិធីត្រាស់ហៅយ៉ាងឱឡារិកដើម្បីឲ្យយើងទទួលអគ្គសញ្ញាជ្រមុជទឹកក្នុងឱកាសបុណ្យចម្លងចឹងពេលដែលយើងរៀបចំខ្លួនដើម្បីទទួលអគ្គសញ្ញាជ្រមុជទឹកក្នុងឱកាសបុណ្យចម្លងអគ្គសញ្ញាជ្រមុជទឹកយើងបាននិយាយអំបញ្ញមិញគឺផ្ដល់ឲ្យយើងមានជីវិតថ្មីហើយបើបងប្អូនបានចាំគឺមានន័យថាជាជីវិតខ្ញុំបានបញ្យល់ថាជីវិតថ្មីនោះជាជីវិតដែលយើងមានទំនាក់ទំនងយ៉ាងពិសេសជាមួយព្រះជាម្ចាស់ពួកគាត់សូមឲ្យលោកអភិបាលទទួលពួកគាត់ក្នុងចំណោមមេគុណដែលនឹងទទួលអគិសញ្ញាជំនួសទឹកអគិសញ្ញារៀបការ
និងអភិញ្ញាអបគុណព្រះជាម្ចាស់នៅពេលបុណ្យចម្លងខាងមុខនេះ ឥឡូវនេះព្រះសក្គុំដ៏វិសុទ្ធរបស់ព្រះជាម្ចាស់ចង់បញ្ជាក់ឲ្យបានច្បាស់ថាតើបេក្ខជនទាំងនេះអាចចុះឈ្មោះជាប់ក្នុងចំណោមអ្នកដែលព្រះជាម្ចាស់បានជ្រើសរើសដើម្បីទទួលអគ្គសញ្ញាជ្រមុជទឹកនៅពេលបុណ្យចម្លងខាងមុខហើយដូច្នេះហើយខ្ញុំសូមឲ្យបងធម៌ទាំងប៉ុន្មានផ្ដល់សេចក្តីភាពថាតើបងប្អូនទាំងនេះព្យាយាមស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលព្រះសក្គុំប្រកាសឬទេសួរបងប្អូនជាទីស្រឡាញ់ថ្ងៃនេះខ្ញុំចែករំលែកក្នុងអំណរសប្បាយដែលនៅព្រះសក្គុំភូមិភាគកំពង់ចាមយើងបានធ្វើពិធីត្រាស់ហើយយ៉ាងឱឡារិកដល់បេក្ខជនចំនួន91នាក់ដើម្បីទទួលអគ្គសញ្ញាជ្រមុជទឹកក្នុងកម្មបុណ្យចម្លងខាងមុខនេះហើយនៅពេលនេះខ្ញុំចង់ចែករំលែកអំពីអត្ថន័យទី1ពេលណាយើងនិយាយអំពីជំហានទី1មានន័យថាជាពិធីមួយដែលយើងចូលនៅក្នុងព្រះសក្គុំដោយសារក្នុងព្រះសក្គុំកាតូលិកសម្រាប់ការជ្រមុជទឹកយើងហៅថាអគ្គសញ្ញាជ្រមុជទឹកមនុស្សពេញវ័យយើងបានចែកជា3ភាគមានន័យថាយើងធ្វើជំហានទី1ជំហានទី2ហើយនឹងអគ្គសញ្ញាជ្រមុជទឹកអញ្ចឹងនៅពេលនោះគឺជំហានទី1យើងហៅថាពិធីចូលព្រះសក្គុំមានន័យថាគ្រីស្ទបរិស័ទយើងប្រកាសជាផ្លូវការហើយព្រះសក្គុំហៅគេឲ្យចូលក្នុងព្រះសក្គុំទៅជាសមាជិករបស់គ្រីស្ទបរិស័ទនៅក្នុងព្រះសក្គុំហើយនៅពេលនោះគេនឹងប្រកាសថាគេយកសុខចិត្តយកព្រះគ្រីស្ទជាទីពឹងព្រះបន្ទូលជាទីពឹងហើយនិងព្រះសក្គុំជាទីពឹងបន្ទាប់មកគេคล้ายទៅជាក្រុមមួយដែលទទួលការអប់រំជំនឿហើយព្រះសក្គុំនឹងចាត់ចែងការអប់រំជំនឿយ៉ាងហ្មត់ចត់រហូតដល់ថ្ងៃណាមួយយើងឃើញថាបងប្អូនមានជំនឿយើងធ្វើពិធីត្រាស់ហើយយ៉ាងឱឡារិកឲ្យគេគឺយើងហៅថាជំហានទី2ដែលយើងធ្វើនៅថ្ងៃនេះអញ្ចឹងនៅក្នុងជំហានទី2នេះគឺព្រះលោកអភិបាលក្នុងនាមព្រះសក្គុំកាតូលិកយើងត្រាស់ហៅបងប្អូនឲ្យប្រកាសជាសាធារណៈថាគេស្ម័គ្រចិត្តហើយទទួលពិធីត្រាស់ហើយដើម្បីនឹងទទួលអគ្គសញ្ញាជ្រមុជទឹកហើយអ្នកអប់រំជំនឿបងធម៌ព្រមទាំងព្រះសក្គុំទាំងមូលគឺទទួលស្គាល់ថាគេអាចក្លាយទៅជាគ្រីស្ទបរិស័ទពិតប្រាកដមែនអញ្ចឹងយើងក៏ធ្វើពិធីមួយយើងហៅគេឲ្យចូលនៅក្នុងព្រះសក្គុំជាពិសេសគឺយើងហៅគេឲ្យត្រៀមខ្លួនដើម្បីទទួលអគ្គសញ្ញាជ្រមុជទឹកហើយក្នុងកំឡុងពេលពីជំហានទី2នេះរហូតទៅដល់អគ្គសញ្ញាជ្រមុជទឹកក្នុងឱកាសបុណ្យចម្លងគេត្រូវចូលរួមយ៉ាងសកម្មនៅក្នុងព្រះសក្គុំដោយសារយើងមានកម្មវិធីអប់រំជំនឿផ្សេងៗជាច្រើនទាក់ទងជាមួយនឹងអគ្គសញ្ញាជ្រមុជទឹកដែលគេនឹងទទួលជាពិសេសយើងមានពិធីជំរះចិត្តគំនិតចំនួន3នៅក្នុងកម្មវិធីនេះគឺបេក្ខជនទាំងអស់ត្រូវតែចូលរួមមិនអាចអាខានបានទេត្រូវតែចូលរួមនៅក្នុងកម្មវិធីនេះដើម្បីនឹងជំរះចិត្តគំនិតរបស់គេបន្តិចម្ដងរហូតដល់ថ្ងៃដែលគេទទួលអគ្គសញ្ញាជ្រមុជទឹកនៅក្នុងរាត្រីបុណ្យចម្លងបាទដូច្នេះខ្ញុំសូមលើកទឹកចិត្តដល់បងប្អូនដែលធ្វើពិធីជំហានទី2នៅថ្ងៃនេះសូមបងប្អូនព្យាយាមចូលរួមនៅក្នុងព្រះសក្គុំហើយនឹងយកចិត្តទុកដាក់ទទួលការអប់រំជំនឿតាមអ្វីដែលព្រះសក្គុំរៀបចំនៅគ្រប់ទីកន្លែងដើម្បីនឹងរស់នៅតាមជំនឿរបស់យើងដើម្បីស្វែងយល់បន្ថែមអំពីជំនឿរបស់យើងហើយរៀបចំខ្លួនយ៉ាងសមរម្យដើម្បីទទួលអគ្គសញ្ញាជ្រមុជទឹកក្នុងឱកាសបុណ្យចម្លងនេះបាទសូមអរគុណជំរាបសួរនាងខ្ញុំឈ្មោះដៃលីនដាមកពីព្រះសហគមន៍កែសីម៉ាសប្តាហ៍ថ្ងៃនាងខ្ញុំជានិស្សិតឆ្នាំទី3
បានជាខ្ញុំសម្រេចចិត្តចូលព្រះសហគមន៍ដោយសារតែខ្ញុំមានជំនឿលើព្រះជាម្ចាស់ទី1គឺព្រះសហគមន៍គឺជួយដល់បងប្អូនដែលមានជីវភាពខ្វះខាតចិត្តសាមគ្គីគ្នាចេះស្រឡាញ់គ្នាទៅវិញទៅមកអត់គិតពីឋានៈអ្នកមានឬអ្នកក្រទេសម្រាប់នាងខ្ញុំមុននឹងឈានទៅដល់រដូវបុណ្យចម្លងខ្ញុំបានត្រៀមខ្លួនខ្ញុំនឹងចូលរួមអភិបូជារាល់សប្តាហ៍ហើយនឹងអានព្រះគម្ពីរស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់និងចេះជួយរំលែកទុក្ខដល់អ្នកដទៃព្យាយាមអប់រំជំនឿឲ្យកាន់តែច្រើនឡើងនិងយល់ច្បាស់ពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ក្នុងអំឡុងពេលដែលខ្ញុំចូលព្រះសហគមន៍ហ្នឹងខ្ញុំបានចូលរួមកម្មវិធីផ្សេងហើយនឹងជួយចែករំលែកទុក្ខធុរៈដល់អ្នកដទៃនិងចូលធ្វើបេសកកម្មជាមួយព្រះសហគមន៍ដូចជាចែកអំណោយដល់ចាស់ជរាក្មេងកំព្រានិងស្ត្រីមេម៉ាយដែលគាត់ខ្វះទីពឹងខ្ញុំបាទឈ្មោះរម៉ាំប៊ូនខ្ញុំមកពីព្រះសហគមន៍ខេត្តរតនគិរីហើយសប្តាហ៍ថ្ងៃខ្ញុំជាសិស្សថ្នាក់ទី12បានជាខ្ញុំសម្រេចចិត្តចូលព្រះសហគមន៍ទី1ខ្ញុំឃើញសកម្មភាពក៏ដូចជាលោកពុកបងស្រីក៏ដូចជាគ្រីបោសាត់គាត់មានទឹកចិត្តល្អក៏ដូចជាទៅសួរសុខទុក្ខបងប្អូនអ្នកជំងឺឬក៏តាមទីពេទ្យហើយធ្វើឲ្យខ្ញុំរំភើបចិត្តសប្បាយរីករាយនៅពេលដែលខ្ញុំបានឃើញសកម្មភាពរបស់គាត់ធ្វើហើយគោលបំណងថ្ងៃអនាគតខ្ញុំគិតថាខ្ញុំនឹងអាចឲ្យឬក៏បងប្អូនដែលរស់នៅក្នុងសហគមន៍ខ្ញុំក៏ដូចជាគ្រួសារខ្ញុំផ្ទាល់សប្តាហ៍ថ្ងៃខ្ញុំជាជនជាតិដើមភាគតិចចរៃហើយសប្តាហ៍ថ្ងៃនៅក្នុងសហគមន៍ខ្ញុំមិនទាន់មានគ្រីស្ទបរិស័ទនៅឡើយទេក្នុងសហគមន៍ខ្ញុំអ្នកដែលបានចូលជំហានទី2មានតែ2នាក់ហើយគ្រួសារខ្ញុំសប្តាហ៍ថ្ងៃគាត់គឺជាអ្នកដែលគ្រប់អរិយអ្នកតាធម្មតាហើយគាត់មិនទាន់ស្គាល់ព្រះជាម្ចាស់ទៅអភិបូជាជារៀងរាល់ថ្ងៃក៏ដូចជាចូលរួមសកម្មភាពជាមួយនឹងយុវជនដែលរស់នៅក្នុងវិហារក៏ដូចជាសួរសុខទុក្ខបងប្អូនដែលនៅតាមជនបទឬក៏បងប្អូនដែលខ្វះជីវភាពក៏ដូចជាអ្នកជំងឺនៅតាមមន្ទីរពេទ្យខ្ញុំនឹងបន្តអប់រំជំនឿបន្ថែមហើយជំនឿខ្ញុំមានតែភាពរឹងមាំទៅមុខទៀតនៅពេលដែលខ្ញុំទទួលអប់រំជំនឿធ្វើឲ្យខ្ញុំជីវិតរបស់ខ្ញុំកែប្រែពីជំនឿមួយទៅជំនឿមួយឧទាហរណ៍នៅពីមុននៅតាមសហគមន៍របស់ខ្ញុំគាត់គោរពទៅលើអរិយអ្នកតាដូចមានជាការសែនកាប់ក្របីធ្វើបុណ្យចំណាយពេលវេលាហើយនឹងថវិកាច្រើនក្នុងការចូលរួមធ្វើបុណ្យហើយខ្ញុំចាប់តាំងពីខ្ញុំស្គាល់ព្រះជាម្ចាស់ខ្ញុំមានអារម្មណ៍ថាប្រៀបដូចជាជីវិតថ្មីជាពន្លឺក៏ដូចជាស្ពានមួយដែលនាំខ្ញុំទៅរកនៃជីវិតថ្មីមួយទៀតជំរាបសួរនាងខ្ញុំឈ្មោះលឿងសកេមមកពីព្រះសហគមន៍កាតូលិកខេត្តព្រៃវែងរាល់ថ្ងៃនាងខ្ញុំជាគ្រូមត្តេយ្យនៃព្រះសហគមន៍កាតូលិកខេត្តព្រៃវែងក្នុងនាមនាងខ្ញុំជាបងធម៌ម្នាក់នាងខ្ញុំសូមសន្យាថានឹងបន្តការអប់រំប្អូនធម៌របស់ខ្ញុំហើយក៏ជំរុញឲ្យគាត់មកព្រះវិហារជារៀងរាល់សប្តាហ៍ហើយក៏ឲ្យគាត់បន្តការអប់រំជំនឿជាមួយនឹងបងស្រីបន្ថែមទៀតហើយក៏ជួយឲ្យគាត់ក្នុងការអធិដ្ឋានការផ្សព្វផ្សាយដំណឹងល្អរបស់ព្រះជាម្ចាស់ឲ្យគាត់មានចិត្តសុភាពរាបសាររំទុំមានការបន្ទាបខ្លួនចេះជួយទុក្ខធុរៈអ្នកដទៃនិងចូលរួមសកម្មភាពផ្សេងៗរបស់ព្រះសហគមន៍ផងដែរ